ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថារឿងកាន់តែធំហើយម៉ៃសកុនឆេះដុំនឹងផ្ទៃម្នាក់នេះមិនសុំទោសខ្មែរជាសាធារណៈទេបែរជាចាញ់ចរិតឆ្លើយបែបនេះទៅវិញចាសចាំមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសមុននេះបន្តិចលោកម៉ៃសកុនមានការខឹងយ៉ាងខ្លាំងនឹងចំប៉ីខ្មៅ Facebook មានឈ្មោះថា Hengjin គូបញ្ជាក់ថាបុគ្គលម្នាក់នេះមិនបានសមតុកសុំទោសចាជាសាធារណៈនោះទេតែបែរជាគិតថាខ្លួនឯងនៅតែជាអ្នកត្រូវហើយបែរជាចោទប្រជាជនខ្មែរយើងបន្តវិញថាប្រជាជនខ្មែរខ្សោយចំណេះដឹងអំពីវប្បធម៌ខ្មែរដូច្នេះហើយបានជាមានការផ្ទុះកំហឹងជាខ្លាំងជាមួយលោកម៉ៃសកុនចាថាមិនលោកដៃចូលទេតែវាដូចជាអំនួតពេកហើយក្នុងកាឡាយចាវីដេអូនៅក្នុងចាសមាគមសិល្បៈបាយជាទម្លាក់កំហុសមកកាន់មហាជនចាមហាជនអីឯណាវិញចំបៃខ្មៅអ្នកឯងមើងងាយទឹកចិត្តសណ្ដោសរបស់មហាជនណាស់ជាពិសេសអ្នកនាងចនច័ន្ទលក្ខិណាលោកហេងឡុងកញ្ញាធីសវណ្ណថាអញ្ចឹងមានតែទុកឲ្យច្បាប់ចាត់ចំណាត់ការព្រោះប្រទេសមួយមានច្បាប់ចាសអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎